ឥឡូវលោកកាលលោកនៅប្រទេសថៃលោកអឺជាអ្នកឆ្លាស់នៅក្នុងការផ្សំថ្នាំដើម្បីព្យាបាលជំងឺផ្សេងផ្សេងគឺល្បីដល់ស្ដេចថៃគេស្ដេចថៃវាទានសញ្ញាបត្រលោកសួនព្រៃសមុំព្រៃកណាចឹងគេឲ្យឈ្មោះថាលោកអ៊ូសានគឺជាទេវតាថ្នាំបាទទៅសួរពុកម៉ែបងប្អូនថ្ងៃនេះដែរខ្ញុំក៏បានមកដល់វត្តវារីផាសុខារាមហើយវត្តទឹកជុំហើយពុកម៉ែបងប្អូនច្រើនតែដឹងថាវត្តហ្នឹងគឺវត្តលោកអ៊ូសានហើយដែលវត្តលោកអ៊ូសានហ្នឹងគឺមានតម្កល់សពលោកនៅខាងក្នុងកុដិរបស់គាត់នោះហើយវត្តនេះដែរគឺមានទីតាំងនៅក្នុងភូមិទឹកជុំឃុំអភិវឌ្ឍន៍ស្រុកទឹកផុសខេត្តកំពង់ឆ្នាំងចង់ដឹងថាសមិទ្ធផលហើយនឹងការកសាងផ្សេងផ្សេងបានដល់កម្រិតណាក៏សូមអញ្ជើញពុកម៉ែបងប្អូនទៅជួបលោកចៅអធិការព្រានាមខុនឆុងជាមួយខ្ញុំបាទគុនកណាស្វាយអង្គមគុនបាទបានបងគុនកណាចង់សួរទៅព្រះអង្គថាព្រះអង្គគង់ជាព្រះចៅអធិការនៅវត្តទឹកជុំហៅវត្តលោកតាលោកអ៊ូសានហ្នឹងប្រហែលឆ្នាំហើយគុនស្មារតីគង់នៅវត្តនេះជាប់20ឆ្នាំជាង20ឆ្នាំជាងក៏នៅឆ្នាំអញ្ចឹងអគុណបួសតាំងពីបច្ចុប្បន្នប្រហែលអាត្មាបួសបច្ចុប្បន្ន20 20ក៏នៅលើអាត្មាខ្សែជាង40ជាងក៏ណាហើយ21បួស20គុណមានស្រុកកំណើតនៅកំពង់ឆ្នាំងហ្នឹងហ្មងឬក៏នៅអាត្មាភាពមានស្រុកកំណើតនៅភូមិស្រែខ្ទុំភូមិអភិវឌ្ឍន៍ឃុំអភិវឌ្ឍន៍ពីដើមមកឃុំចောင်းម៉ោងដល់ពេលកាលឆ្នាំ1992ហ្នឹងគេវាបែកឃុំមកដាក់ឈ្មោះអភិវឌ្ឍន៍វិញណាអញ្ចឹងនៅក្នុងភូមិស្រែខ្ទុំឃុំអភិវឌ្ឍន៍ស្រុកតភោះខេត្តកំពង់ឆ្នាំងកណានៅស្រុកយើងនឹងដែរព្រោះនៅភូមិនេះនៅខាងមុខវត្តខាងកើតវត្តវិញកណាក៏តែឃើញសមិទ្ធផលកណាជីកចូលមកដូចឃើញមានការកសាងច្រើនគុណឲ្យស្អាតទាំងពណ៌ទាំងក្បាច់រចនាឲ្យស្អាតព្រោះព្រោះអរគុណច្រើនព្រោះការកសាងមានបច្ចុប្បន្ននេះគឺកសាងមានប្រាសាទអង្គរសពសាទតម្កល់សពរបស់លោកអ៊ូរបស់លោកអ៊ូសានសានតហើយនឹងសាលាដើម្បីប្រារព្ធពិធីផ្សេងផ្សេងនៅក្នុងកន្លែងតម្កល់សពហ្នឹងកណាកំពុងតែជាងកំពុងតែប្រក់រៀបចំប្រក់ហើយនឹងទី3ទៅគឺមហាកុដិដែលកសាងពីថ្ងៃចាប់កសាងចាប់ពីថ្ងៃទី25ខែ8កណាមកទិញនឹងខែនេះមិនទាន់បានឆ្នាំទេណានៅកណាហើយនឹងវិហារព្រះវិហារអញ្ចឹងព្រះវិហារនេះកសាងយូរឆ្នាំដែរហើយវាបាទកសាងវិញឆ្នាំណាដែរគាត់តាមថ្មដឹងគឺកាលហ្នឹងថ្មអត់ទាន់មកដល់ទេការកសាងវាចូលចាប់ចាក់គ្រឹះហ្នឹងគឺពី2000ឆ្នាំ2000គាត់ព្រោះ2000មកអញ្ចឹងនៅក្នុងនោះពេលហ្នឹងថ្មអត់ទាន់មកនៅទេកណាព្រោះហើយលោកអ៊ូក៏អត់ទាន់មកដែរកណាលោកអ៊ូសានគេល្បីថាលោកអ៊ូសបអ៊ូសានមួយលោកអ៊ូសានគាត់និមន្តមកគង់នៅវត្តហ្នឹងឆ្នាំណាដែរគាត់មានលោកអ៊ូចេញពីប្រទេសថៃមកគឺចូលស្រុកខ្មែរហ្នឹងឆ្នាំ2000ហ្នឹងឯងឆ្នាំ2000ប៉ុន្តែលោកអត់ទាន់មកគង់នៅវត្តនេះទេកណាបើមកនៅគង់វត្តនេះវាខ្ទង់2002 2003ឯហ្នឹងឯង2003 2004ហ្នឹងមកលោកមកគង់នៅហ្នឹងជាប់តែម្ដងលេងទៅណាលោកសកុតឆ្នាំណាដែរគាត់មកទិញនឹងពី2003 2004មកលោកមកដល់2020នេះលោកសកុតកណាថ្ងៃទី29ខែ5ឆ្នាំ2020កណាសកុតលោកសកុតហើយសពប្អូនសពរបស់លោកអ៊ូតម្កល់ទុក
សពរបស់លោកនឹងតម្កល់ទុកនៅក្នុងព្រះពលីគេហៅពលីហ្នឹងបាទការប៉ុណ្ណឹងវិហារតូចហ្នឹងគឺវត្តការកកើតវត្តនឹងវាដើមហ្មងលោកគង់នៅសឹងអីនៅនឹងសកុតនៅទីកន្លែងហ្នឹងទាំងហ្នឹងឃើញពុទ្ធបរិស័ទភាគច្រើនមកគោរពសពលោកអ៊ុយច្រើនគាត់បាទហើយចូលមួយឆ្នាំនេះឃើញមហាជនហ្នឹងគឺវាទីចិត្តទីឆ្ងាយ25 25ខេត្តក្រុងរហូតដល់ធ្លាដល់ស្រុកក្រៅប្រទេសក្រៅអីដែរឃើញគេមកគោរពបូជាគោរពប្រណិប័តគណៈកັບព្រះអង្គតិចគណៈដូចធ្លាប់ឮថាមានពុទ្ធបរិស័ទមុនមកពីខាងប្រទេសថៃមកគោរពសពគាត់ច្រើនឯគាត់បាទមានកាលដែលលោកនៅមានបជនសវោមកទាំងឡានក្រុងទាំងឡានក្រុងតែម្ដងមកមានអាទិត្យអីហ្នឹងបានត្រឡប់ទៅវិញដល់ពេលលោកសកុតហើយគឺនៅមានជនជាតិឡាវថៃអីមកដែរប៉ុន្តែថៃមួយមួយបើឡាវសវោគណៈតាកតងប្រណាមរបស់គាត់ហើយនឹងភាពល្បីរបស់គាត់គណៈធ្លាប់ឮថាលោកអ៊ុសានគឺជាស្ដេចឆ្នាំអីលោកអ៊ុលោកលោកលោកកាលលោកនៅប្រទេសថៃលោកជាអ្នកឆ្លាស់នៅក្នុងការផ្សំឆ្នាំដើម្បីព្យាបាលជំងឺផ្សេងផ្សេងហើយការព្យាបាលរបស់លោកគឺពាក់ព័ន្ធទៅនឹងរឹសឈើឬព្រៃដើមឈើសវកឈើអីអីហ្នឹងគឺលោកមកផ្សំទៅបុកកោយកើតយកមកកិនឲ្យកើតជាម្សៅឆ្នាំហើយលោកលាយជាមួយនឹងទឹកឃ្មុំអីចឹងទៅត្រូវតាមរោគសញ្ញានីមួយៗចឹងណាអញ្ចឹងដល់ពេលដែលព្យាបាលជាច្រើនទៅចាំពុទ្ធបរិស័ទនៅស្រុកថៃគាត់មានជំនឿមួយផងហើយគាត់តាមមកគ្រប់ព្រះអង្គទៅព្យាបាលនៅស្រុកនោះហើយ3រហូតដល់លោកបានព្យាបាលនៅគេហៅថាខ្សែខាងខ្សាត់ព្រះមហាខ្សាត់កណាគាត់មិនមែនព្រះមហាខ្សាត់ទេខ្សែខ្សែព្រះមហាថាបើយើងនិយាយភាសាសាមញ្ញថាជាប់ខ្សែស្លាយស្ដាយស្លាច់អីគេជាកណាដល់ពេលលោកជាបាលជាទៅក៏ល្បីដល់ស្ដេចថៃហ្នឹងគេស្ដេចថៃវាទានសញ្ញាបត្រលោកសួនព្រៃសមុំព្រៃកណាអញ្ចឹងគេឲ្យឈ្មោះថាលោកអ៊ុសានគឺជាទេវតាឆ្នាំទេវតាឆ្នាំហ្នឹងហើយដល់អ៊ុសួងទេវតាដីបាទអញ្ចឹងរហស្សនាមពីរផ្សេងគ្នាប៉ុន្តែព្រះអង្គទាំងពីរប្រកែដូចគ្នាហើយគាត់ជាសិស្សច្បងសិស្សប្អូនឬក៏ក៏បើនិយាយពីថាសិស្សបងសិស្សប្អូនក៏ថាបានថាមិនមែនក៏ថាបានតែជាមិត្តភ័ក្តិឬក៏ជាខ្លៅអមរៈកណាប៉ុន្តែបើតាមអាត្មាធ្លាប់រស់នៅជាមួយលោកអ៊ុសានយូរឆ្នាំមកនេះដែលលោកនៅមានវិជននៅឡើយលោកតែងតែមានការពូលសរសើរកណាអំពីគុណតម្លៃរបស់លោកអ៊ុសួងហើយគុណធម៌អញ្ចឹងបើតាមអាត្មាសង្កេតឬក៏លោកធ្លាប់ដំណាលកណាគឺលោកអ៊ុសានក៏រូបលោកអ៊ុសួងដូចគ្រូដែរកណាអញ្ចឹងម្យ៉ាងកណាដោយសារធម្មតាអ្នកដោយថាមានភាពប្រកែស័ក្តិសិទ្ធអីចឹងទៅលោកតែងតែគោរពគុណធម៌របស់លោកចឹងគឺគោរពទៅវិញទៅមកវិញទៅមកចឹងទៅពួកអ្នកដែលគេល្បីប្រកែចឹងគេអត់ដែលទៅបន្តប្រអាប់ឬក៏ទៅមើងាយមើលថោកគ្នាទេអត់ទេណាកណាតាក់ទងជាមួយវីដេអូមុនឃើញនិយាយអំពីច្រត់គេរបស់លោកអ៊ុសានច្រត់ហ្នឹងមានប្រវត្តិមិនដែរគាត់ចង់ឲ្យគាត់បញ្ជាក់មកសិននេះដែលគេល្បីលបាញអំពីអានុភាពឈើច្រត់របស់លោកអ៊ុសាននេះគឺការពីដើមឡើយឈើច្រត់នេះជាឈើច្រត់មួយដែលលោកអ៊ុលោកតែងតែកាន់កណាហើយនឹងបានមកដោយសារតែលោកអាសាសូតមុនបាំងស្គលទៅតាមព្រៃដុតខ្មោចអីចឹងណាកណាបងដល់ពេលថ្ងៃមួយនោះលោកសូតមុននៅក្នុងព្រៃកណាដូចថានៅក្នុងព្រៃដុតខ្មោចសូតធម៌ភាវនាសមាធិអីចឹងទៅក៏ខ្មោចទៅសម្បុកធម្មតាយើងទៅ
ទៅសូត្រចឹងតែងតែមានពួកអមនុស្សពួកអីទៅយាយីហ្នឹងមែនទេដល់ពេលចេះក៏លោកសូត្រធរទៅក៏ពួកខ្មោចពួកអីហ្នឹងទៅប្រាប់លោកអំពីវត្ថុស័ក្តិសិទ្ធិអីចឹងទៅកណាហូចនិយាយចំណុចនេះបើមហាជនក៏តែងតែអ្នកខ្លះគេអត់ជឿគេតេសឌីលយើងណាគេតេសឌីលតែទៅគុណតម្លៃនៃការស្វាត់ជីវធម៌បាំងស្គូលអភិធម្មអីក្នុងព្រៃនេះមិនមែនជាការខ້ອຍទេកណាគាត់ព្រោះយើងត្រូវបាំងស្គូលបាំងអីផ្សាយមេត្តាធម៌អទិសបុណ្យអទិសអីឲ្យដល់អ្នកស្លាប់កណានៅក្នុងព្រៃជនកាលស្លាប់អត់មានញាតិមានមិត្តអីចឹងណាកណាគាត់ណាដល់រសោតរងថ្ងៃទៅក៏ខ្មោចនឹងឃើញអញ្ចឹងក៏ទៅជួបលោកដូចមនុស្សដូចមនុស្សអញ្ចឹងបាទដូចប្រស័យតាក់ទងរបស់មនុស្សធម្មតាប៉ុន្តែការជួបហ្នឹងអត់ឃើញទេជើងឃើញតែត្រឹមនេះមកលើឯងកណាគាត់ហ្នឹងបើតាមលោកកំណាលមានសង្ឃដែលការប្រាប់ហើយខ្មោចហ្នឹងមហាតនារឿងឈឺច្រិតនេះធ្លាប់ដឹងប្រវត្តិរបស់លោកឪកាលនោះលោកឪលោកទៅសូត្រធម៌ក្នុងព្រៃក្រំដើមច្បាក់មួយហើយផ្លែច្បាក់ហ្នឹងច្រើនណាស់តែអត់មានជ្រុះមកខាងលោកឯងកណាគាត់តែមានខ្មោចមនុស្សស្រីម្នាក់ហ្នឹងមានទង្គុនកណាដល់ពេលមានទង្គុនទៅក៏ស្លាប់ទាំងកូនក្នុងពោះឬអីហ្នឹងគេយកទៅបូជាក្នុងព្រៃគេយករស្សីហ្នឹងសែងកណាដល់យករស្សីហ្នឹងសែងស្រាប់តែគេបូជាឲ្យចប់សពគ្រប់គេយករស្សីហ្នឹងទៅកប់នៅដូលហ្នឹងដែរកណាហើយរស្សីហ្នឹងក៏ដុះបើចេញមកវិញទៅកណាហើយដុះបើជួនកាលជួយចៃដន់នេះលើលោកទៅសូធក្នុងព្រៃហ្នឹងកណាខ្មោចហ្នឹងក៏ទៅជួបលោកអីចឹងទៅក៏ប្រទៀនរបស់ហ្នឹងប្រាប់ថាឲ្យនឹងប្រគេនរបស់វត្ថុស័ក្តិសិទ្ធិដល់លើអញ្ចឹងណាកណាលើក៏លោកសោតមុនសោតដាអីនៅក្នុងព្រៃអញ្ចឹងទៅក៏ឃើញបានឈឺច្រត់ហ្នឹងមកបាទនិយាយកាត់ទេដោយសារតែលោកសោតមុនមិនមែនមួយថ្ងៃពីរបានទេណា3ឆ្នាំបានបាទកណាចង់តាក់តងសួរទៅលោកប្អូនតិចតាក់តងថាលោកប្អូនដឹងថាក្នុងព្រៃដែលលោកអ៊ូសានគាត់ទៅសោតនៅក្នុងទឹកដីរបស់កម្ពុជាអញ្ចឹងឬគាត់នៅទឹកដីថៃគាត់អឺនៅបើយើងនិយាយទៅនៅសរិននៅសរិននៅទឹកខ្មែរយើងតើទឹកដីម្ដុំតានេះវាព្រំដែនក្នុងដែនក៏នៅតំបន់ហ្នឹងតំបន់ក្នុងជួរក្នុងរែកអីចឹងណាកណាដល់ពេលលោកទៅនៅនោះកាលនោះលោកទៅធ្វើថ្នាំកិនអីនឹងហ្នឹងឯងកណាជឿច្រត់នោះមែនកូនបាទជឿច្រត់នៅនេះបងអូពុកម៉ែបងប្អូននេះជឿច្រត់ដែលជឿច្រត់នេះដែលនេះមកតែញាតិញោមតែងតែគោរពកណាមកទៅឈឺដៃឈឺជើងជាអីចឹងទៅក៏ប៉ះឬក៏គោះអីទៅកាន់តិចគូអីតិចតួចទៅក៏ពុកម៉ែនេះបងប្អូនតាមបាត់ឈឺទៅលោកប្អូនគាត់រៀបរាប់មិញដឹងហើយទៅប្រវត្តិជាជ្រត់របស់លោកអ៊ូសាននេះវាបានមកដោយរបៀបម៉េចអញ្ចឹងកណាចង់មុនគុណដើម្បីបង្ហាញសមិទ្ធផលដែលទំកសាងថ្មីអត់ទាន់ហើយឬនៅខ្វះខាតកន្លែងណាដើម្បីឲ្យលោកប្អូនមានសង្ឃដេកាចង់ឲ្យពុទ្ធបរិស័ទណាមានសទ្ធាជ្រះថ្លាចង់ជួយមកកសាងវត្ថុទៀតចង់មុនលោកប្អូនទៅបង្ហាញសមិទ្ធផលបាទបាទចឹងសូមគុណច្រើនបាទណាបាទពុកម៉ែបងប្អូនឃើញនៅខាងក្រោយនោះធំមែនតើគុណខាងក្រោយនោះគឺសំណង់សង់ឲ្យគេដែរគុណអានេះគឺមហាកុដព្រោះការកសាងមហាកុដសម្រាប់ប្រចាំអធិការឬក៏ប្រសង់គង់នៅតែម្ដងបងក្នុងកុដនេះមានបន្ទប់ដែរទេគុណមានបន្ទប់មានបន្ទប់ខាងក្រោយបងមានបន្ទប់ហ្នឹងប្រហែល2បន្ទប់បងណាសម្រាប់ប្រសង់គង់នៅកសាងតាំងពីឆ្នាំកុដនេះគឺកសាងពីថ្ងៃទី25ចាប់កសាងបុកគ្រឹះពីថ្ងៃទី25ខែ8 25ខែ8 25ខែ8ឥឡូវមកទុញនឹងនេះវាជិតមួយឆ្នាំហើយជិតមួយឆ្នាំប្រហែលជាអាចហើយក្នុងឆ្នាំហ្នឹងឬក៏ឆ្នាំក្រោយបងអត់ទាន់ហ៊ានថាព្រោះរងអីពុំខ្វះការបឿពុំប្រក់ហើយនឹង
នៅយើងរៀបចំខាងក្នុងអីនៅច្រើនទៀតអញ្ចឹងអត់ទាន់ហ៊ានថារួចឆ្នាំហ្នឹងឯងបងដាដោយសារតែភាកច្រើនអធិបិការដែលខាងហ្នឹងគឺពុទ្ធបរិស័ទគាត់មកចូលរួមតិចតួចតិចតួចគុណអត់មានអត់មានអ្នកចេញដាច់ទេអត់មានអ្នកដាច់ទេគុណឃើញថាព្រះវិហារមានក្បាច់រចនាចម្លាក់អីស្អាតមែនតើហើយការកសាងនេះហើយប្រមាណភាគរយដែរគុណចំណានពោដល់កម្មវិធីវិហារនេះគឺកសាងគឺបើយើងនិយាយពីភាគរយនេះគឺ 90% 90% គុណណានៅ 10% ទៀតនៅសម្អាតខឿនខាងក្រោមហើយនឹងក្រាលចាក់សាបខាងក្រោមនេះហើយនឹងរៀបចំសម្អាតខឿនក្រោមលើនឹងដើម្បីលាបថ្នាំគណណាគុណហើយនឹងដាក់ទ្វារដាក់អីទៅរួចជាស្ថាបត្យបងផែជាស្មានទៅអាចពហិរនេះអាចត្រឹមហើយឆ្នាំហ្នឹងគាត់អាចឆ្នាំហ្នឹងអាចហើយព្រោះដូចនៅតិចតួចដែរគាត់ហ្នឹងប៉ុន្តែតកតងជួយមួយប្រាសាទវត្តមង្គលសពរបស់ព្រះអង្គនៅច្រើនណាគាត់ណាបើនិយាយពីប្រាសាទប្រាសាទតម្កល់ហ្នឹងគឺនៅតែមួយភាគអីទេនៅតែមួយភាគអីគាត់មួយភាគហ្នឹងគឺតម្រូវទៅលើការធ្វើកន្លែងតម្កល់ហើយនឹងសម្អាតខាងក្រោមឬរៀបចំបិទអីតិចតួចទៀតចឹងណាបងណាបើយើងនិយាយទៅប្រាសាទនេះហើយប៉ុន្តែនៅនោះនៅសាលាហោមទីនោះគឺកសាងនោះដើម្បីឲ្យមហាជនគាត់មកនឹងមានកន្លែងជ្រកឬក៏កន្លែងណានៅគាត់ប្រគេនទេវវត្ថុអីផ្សេងផ្សេងគាត់ហៅហៅឈ្មោះថាម៉េចគាត់សាលាពិធីសាលាពិធីពិធីកន្លែងនៅក្នុងនឹងមុននឹងគណៈកម្មការក៏ដូចជាប្រសងលោករៀបចំឲ្យមហាជននឹងគាត់មកចូលនៅក្នុងសិនហើយនឹងណាបើថាមានទេវវត្ថុអីធ្វើបាំងស្គាល់បាំងអីចឹងណាបាទគណាគាត់ត្រូវយកទៅដាក់ក្នុងនោះទៅប្រគេនលុយឲ្យសុំមកថ្វាយគុំប្រសពគណាហើយគូបំណងធ្វើជាកន្លែងដើម្បីតម្កល់ឲ្យមានកន្លែងមួយពីក្រមឈូសអីចឹងទៅគណាគាត់គាត់មុនទៅមើលទីគាត់ដូចស្អាតហើយនិយាយបានប្រហែល100ដែរគាត់ដូចឡើយតបលើតិចតិចគាត់ណាបើសាលាវិធីនោះបើគិតទៅនៅបើនៅបានត្រឹម70ឬក៏ 80% ឯងគណានៅក្រាការោនៅលៀបឆ្នាំនៅប្រក់អីច្រើនដែរនៅគាត់ទៅយកបានថា 70% ចុះនៅ 30% ទៀតហើយហើយវិសាទប្រាសាទអង្គលនេះនៅបរិវេណហ្នឹងនៅរៀបចំទីធ្លាហើយនឹងសួនច្រើនដែរក៏ហើយនឹងប្រព័ន្ធទឹកកុំឲ្យទឹកមិនដក់អីនៅកន្លែងហ្នឹងអញ្ចឹងបងដាំដើមឈើដាំពីលំអអញ្ចឹងទៅគុណទីដីវត្តទាំងមូលប្រហែលជាទំហំហ្មងទីដីនេះគឺ77ហិកតា77ហិកតាគាត់ទី7ហិកតាខ្វះតាទីទួយ7ហិកតាណាគាត់ថាដីវត្តនេះអត់ពេញ4ជ្រុងអញ្ចឹងណាបងគណាយើទៅឃើញពោគុណពោហើយនឹងគំនូខាងក្នុងព្រះវិហារហើយនឹងផ្លែកចេះទៀតគុណខ្ញុំគណាទៅវត្តផ្សេងផ្សេងអត់ដាល់ឃើញអត់ដាល់ឃើញដូចជ្រុងចេះមាន4អញ្ចឹងគុណពោព្រះវិហារផ្សេងផ្សេងឃើញតែព្រះវិហារហើយនេះធម្មតាប៉ុន្តែផ្លែកត្រង់ថាវត្តដឹកគុណមាន4ទិស4ជ្រុងដាក់មានព្រះអង្គតម្កល់អញ្ចឹងគាត់ហ្នឹងមិនដែរគាត់ចាំអត់មិនបានពោថានេះគឺមិនមែនកន្លែងតម្កល់ព្រះអង្គទេគណាគ្រាន់តែអត់កន្លែងដាក់តម្កល់សិនគណាក៏ប៉ុន្តែទិសទាំង4នេះអាត្មាគូបំណងរបស់អាត្មានេះធ្វើអត់មានពីខាងណាពីខាងណីអ្នកឌីកឬក៏អីទេគណាអាត្មាធ្វើនេះគឺឧទ្ទិសដៅចំពោះព្រះថេរៈ4ព្រះអង្គដែលលោកមានប្រការៈច្រើននៅក្នុងនេះទីមុនណាបងគណាមានសម្ដេចមានប្រវណ្ណរតពេជ្រមឿងគណាលើឪឈុំដែលជាអនុគុណស្រុកគណាដែលអ្នកមានគេហៅថាគណាអ្នកកសាងបង្កើតវត្តនឹងតែម្ដងហើយលើឪជេបគណា3អង្គណា3អង្គគាត់ហើយនឹងដែលលើសានតែម្ដងហើយលើសានម្ដងទៀតអញ្ចឹងពេលដែលលបងឲ្យពហិយឲ្យទាំងមូលគឺព្រះអង្គយកចេញពីបលោះហ្នឹងគាត់ណាដល់ពេល
អាចម្រើនព្រមម្ដងទៀតដល់ពេលអាធ្វើភាសាលោកតាអាធ្វើនេះកចោះឬក៏បោះសបបនេះ4ដែរយ៉ាងទៅក៏ខាងនេះអាអត់ដាក់លោកវិញទេគណាអាដាក់ជាមហារាជទាំង4វិញមហារាជក៏បានន័យថាទេវតារក្សាទឹះទាំង4គណាវិញដែលថាយើងអត់កន្លែងដាក់ព្រះអង្គហ្នឹងទៅក៏ដាក់សិនគាត់សិនទៅប៉ុន្តែចំនួនដោយទេវតាមកវិញបាទមានអង្គអីខ្លះទេវតាហ្នឹងគាត់មានស្ដេចកវីរៈថតរដ្ឋវរវខៈវរហកៈអញ្ចឹងទេវតាចតុលោកបាលទាំង4គណាយើងដាក់អញ្ចឹងទៅដើម្បីនេះហើយមួយទៀតគោម្ដងអាត្មាថាធ្វើហ្នឹងក៏វាមានអត្តន័យដែរសម្រាប់វត្តនេះអាត្មាធ្វើឧទ្ទិសដៅចំពោះចំណោះជើងវត្ត4ភូមិគណាអូ4ភូមិមានភូមិអីខ្លះគាត់ភូមិទឹកជុំភូមិទឹកជុំភូមិស្រែខ្ទុំស្រែខ្ទុំភូមិតពាំងព្រីងភូមិតពាំងព្រីងនិងភូមិរពាក់ភូមិរពាក់អញ្ចឹងបានន័យថា4ទិសនេះគឺតំណាង4ភូមិហ្នឹងគាត់ហើយសំបីកពូលវិហារក៏អញ្ចឹងដែរគណាអាធ្វើមានកពូលហ្នឹងមានទាំងអស់មាន5មែនអញ្ចឹងគណាគាត់គណាអញ្ចឹងអា4តូចតូចនេះអាធ្វើសំដៅដូចគ្នាអញ្ចឹងដែរភូមិទាំង4ហ្នឹងដែរគាត់កាប់ប៉ុតទៅវិហារនេះអត់ត្រូវធ្វើអញ្ចឹងវាដើមមកបាទគាត់ថាអ្នកដែលធ្វើគ្រឹះវិក្រមមកគាត់ធ្វើធំហើយគណាហើយយើងតាមគេទៅគណាហើយធ្វើធំយូរដែរជិត20ឆ្នាំគណានោះអូឃើញដាក់ផ្លាកហើយឃើញពុទ្ធសករាជ2546ត្រូវនឹងគ្រិស្តសករាជ2003អញ្ចឹងបានន័យថាបុកគ្រឹះអីធ្វើអីហ្នឹងចាំងពី2003មកគាត់មែនរហូតមកដល់ឥឡូវ2024អញ្ចឹងបានន័យថា21ឆ្នាំគាត់21ឆ្នាំ21ឆ្នាំយូរមែនទែនពុកម៉ែបងប្អូនដោយសារយើងធ្វើតាមសមត្ថភាពណាអញ្ចឹងបានន័យថាធ្វើតាមសទ្ធាជ្រះថ្លាពុទ្ធបរិស័ទគាត់មកលេងគាត់ចូលបច្ច័យអីចឹងទៅអត់មានអស់លោកឬក៏ឯកឧត្តមណាគាត់ឧបត្ថម្ភផ្ដាច់ឲ្យដើម្បីសាងលឿនទេបើនេះគាត់តាមសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនបានទស្សនាវីដេអូនេះឲ្យឃើញមានការសាងសង់យូរមែនទែនអញ្ចឹងបើមានសទ្ធាជ្រះថ្លាអាចមកផ្ទាល់មកវត្តផ្ទាល់មកប្រគេនផ្ទាល់តាមសទ្ធាជ្រះថ្លាទឹកចិត្តឬក៏អាចដែលយកតាមលេខទូរស័ព្ទគណៈកម្មការឬទូរស័ព្ទអាត្មាក៏បានទូរស័ព្ទលោកគុណលេខមក092 092 1234 1234 74 74គណៈគុណអញ្ចឹងជ្រុងទាំង4ហ្នឹងគឺសិតតែមានរូបដែលគុណត្រូវដាក់មែនទេគុណបាទបាទជ្រុងនេះគុណដាក់អង្គសួងគណៈទេវតាដើរដីនោះផងហ្នឹងចិត្តរូបជ្រុងទីខាងជ្រុងនោះលោកសម្ដេចដាក់នៅក្នុងសាលាវិញអត្រូវដាក់លើពេជ្រមឿងដែលជាអ្នកមានបការៈជីវដីកសាងវត្តជាដីកសាងវត្តនេះគាត់អញ្ចឹងខាងក្នុងប្រាសាទហ្នឹងទុកតម្កល់សពបាទអញ្ចឹងដល់ពេលហើយគឺត្រូវធ្វើពិធីយកនេះនិមន្តលើមកតម្កល់នឹងនេះសានមកតម្កល់នេះគុណជូនចង់អនុមតំណាងខាងក្នុងគុណបាទនេះពុកម៉ែបងប្អូនប្រាសាទតម្កល់សពលោកអៅសានស្អាតមែនតើខ្លោងទ្វារក្បាច់រចនាអីគឺស្អាតមែនតើអញ្ចឹងទៅមើលជាមួយខ្ញុំទាំងអស់គ្នាគុណគាត់ណែនាំកណាគុណក្នុងប្រាសាទនេះតម្កល់អសពលោកអៅត្រង់ចំណុចណាដែរគុណក្នុងប្រាសាទនេះគឺតម្កល់សពលោកអៅគឺចំណុចនេះបងនេះចំណុចហ្នឹងគុណចំណុចនេះហើយពេលពុទ្ធបរិស័ទគាត់មកអុជធូបចូលមកតាមផ្លូវតើបើនិយាយទៅចូលខាងនេះដើម្បីមុខក្រមឈូសដើរជុំវិញចូលខាងនោះដើម្បីសក្ការៈចេញទៅវិញខាងនេះគុណប្រាសាទនេះសាងសង់ឆ្នាំណាដែរគុណមើលទៅដូចហើយចឹងអស់ហើយប្រាសាទនេះមានគឺ2021 2021សម័យកូវីដខ្លាំងគណាអូបាទពុកម៉ែបងប្អូនបានទស្សនាសមិទ្ធផលមានព្រះវិហារមានកុដិឃើញថាមានពោមានក្បាច់មានអីស្អាតមែនតើ
ប៉ុន្តែនៅមានខ្វះខាតអត់ទាន់គ្រប់គ្រាន់ទេអញ្ចឹងជាចុងក្រោយចង់ឲ្យព្រះអង្គមានសង្ឃដឹកការតិចទៅកាន់ពុកម៉ែបងប្អូនអូសូមអរគុណច្រើនបងជាបន្តទៀតនេះស្មាតអាត្មាភាពសូមចម្រើនពរសម្ដេចទ្រង់ឯកឧត្តមលោកយមទាវអរលោកលោកស្រីពុទ្ធបរិស័ទចិត្តឆ្ងាយក្នុងនិងក្រៅប្រទេសជាទីរាប់អានក្នុងពុទ្ធធម៌នៅក្នុងការកសាងវត្តនេះគឺនៅមិនទាន់រួចរាល់ជាស្ថាពរទេគឺប្រាសាទតម្កល់ប្រសពរបស់លើសានហ្នឹងគឺបានរួចរាល់ហើយប៉ុន្តែនៅរៀបចំសួននេះរៀបចំឲ្យកន្លែងតម្កល់ប៉ុន្តែក៏លេចមើលខាងក្រោយអាត្មាភាពនេះគឺកសាងសាលាសាលានេះសម្រាប់ភ្ញៀវកិត្តិយសមហាជនប្រុសស្រីចិត្តឆ្ងាយនឹងគាត់មានគោលបំណងចង់មកធ្វើវិធីបាំងស្កូលបាំងអីហ្នឹងគឺនៅក្នុងសាលានេះបងហើយបានរួចហើយបានមកថ្វាយអង្គមប្រសពអីចឹងជាដើមហើយរងថ្ងៃនេះក៏ពងប្រក់ក្បឿងហើយនឹងរៀបចំក្រាលការ៉ូហើយនឹងធ្វើពិដានហើយនៅមានការខ្វះខាតនៅឡើយដែរហើយនៅក្នុងនេះគឺអត់មានអ្នកជួយដាច់ទេមែនមែនញាតិញោមខ្លះក៏តែងយល់ច្រឡំអញ្ចឹងក៏ប៉ុន្តែអត់មានអ្នកជួយដាច់ទេគឺយើងកសាងទៅតាមកម្លាំងសទ្ធាពុទ្ធបរិស័ទចិត្តឆ្ងាយក្នុងនឹងក្រៅប្រទេសតែម្ដងគាត់ចាប់មគ្គផលតាមកម្លាំងសទ្ធារបស់គាត់អញ្ចឹងណាបងហើយញាតិញោមចង់ចូលរួមជួយអីចឹងទៅក៏អាចជួយជាការ៉ូជាអីជាក្បឿងជាអីបន្តទៀតហ្នឹងក៏ឬក៏ជួយជាពិដានអីចឹងទៅជាដើមហ្នឹងគឺបើថាចង់ជួយទេថាអង្គទាំងជួយតាមណាអីអាចអញ្ជើញមកដល់វត្តនេះផ្ទាល់ក៏បានឬក៏ចូលរួមតាមកម្មវិធីរបស់គាត់បងក៏បានតាមលេខទូរស័ព្ទរបស់គុនតាមលេខទូរស័ព្ទថ្មក៏បានបាទចាំអរគុណច្រើនបងជូនពរឲ្យញាតិញោមពុទ្ធបរិស័ទសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់មានប្រសិទ្ធភាពល្អកំឡុងមួយមួនបញ្ញាវៀងវៃបងកម្មកម្មសូមរងចាំតាមដានបន្តនៅរឿងពិតផ្សេងផ្សេងទៀតសូមអរគុណ